បាទមុនចូលសេចក្តីរាយការណ៍ខ្ញុំសូមលើកយកករណីបាទករណីទាក់ទងនឹងការនាំចូលទំនិញចិញ្ចូវពីប្រទេសថៃតាមច្រកទ្វារអន្តរជាតិ88ដោយមានការប្រើឧបករណ៍ពិនិត្យគុណភាពម្ហូបអាហារឬក៏ទំនិញរបស់សមត្ថកិច្ចតាមគង្គលដែលប្រចាំនៅច្រកអន្តរជាតិ88បាទខ្ញុំឃើញថាក្រុមហ៊ុនថៃថ្ងៃមានទំនិញនាំចូលពីប្រទេសថៃរាប់សិបមុខខ្លះជាទំនិញដែលមានក្រុមហ៊ុននាំចូលខ្លះជាទំនិញដែលឈ្មោះតូចធំរត់ការក្រុមស្របច្បាប់និងមិនស្របច្បាប់សុទ្ធតែឆ្លងកាត់ការត្រួតពិនិត្យពីសំណាក់សមត្ថកិច្ចមិត្តរអន្តរជាតិ88ដូចជាគយកាន់នូនិងពលិអន្តរប្រវេសន៍ជាដើមហើយអ្វីដែលយើងក៏ទំនើនៅក្នុងកម្មវិធីនៅពីនេះគឺការនាំចូលទំនិញទាំងនោះហើយពីប្រទេសថៃចូលមកកម្ពុជាដែលឆ្លងកាត់មកការត្រួតពិនិត្យរបស់មន្ត្រីកម្មនូនៅមិត្តរក្រុមគូប្រកាស3នោះគឺมันមានប្រើឧបករណ៍ត្រួតពិនិត្យណាឲ្យស្ទាន់សម័យឬក៏ច្បាស់លាស់ដើម្បីពីនិតលើគុណភាពទំនិញដូចជាបន្លែផ្លែឈើឬកំហុបអាហារផ្សេងៗដែលនាំចូលទៅទេគឺគ្រាន់តែពួកគាត់ពិនិត្យដោយប្រើដៃកាន់ហើយពិនិត្យនឹងស្វែងមើលដេឡេឬក៏ទំនិញដែលត្រូវបានច្បាប់ហាមឃាត់តែប៉ុណ្ណោះហើយនៅកំណត់ឲ្យមន្ត្រីអូសរទេសឬក៏ម្ចាស់ទំនិញទាំងឡាយទាំងនោះបង់លុយជូនគាត់តែប៉ុណ្ណោះបាទចា៎បាទបើតាមការលើកឡើងរបស់ពីកម្មករអូសរទេសក៏ដូចជាអ្នកម្ចាស់ចំណេញឬក៏អ្នកលក់ដូររបស់របរប្រើប្រាស់ឬឧបករណ៍ប្រើប្រាស់ឬគ្រឿងបរិភោគនៅក្នុងខេត្តទីមានជ័យក៏ទីមានជ័យដែលបានដែលអ្នកសាព័ត៌មានយើងបានជួជាច្រើនអ្នកនោះបានឲ្យដឹងថាការនាំចូលចំណេញពីប្រទេសថៃមិនថាចំណេញអ្វីនោះទេគឺមានការប្រតិបត្តិដោយប្រើឧបករណ៍បច្ចេកទេសណាដែលជាក់លាក់ថាគុណភាពចំណេញឬក៏ម្ហូបអាហារដែលនាំចូលពីប្រទេសថៃមានគុណភាពកម្រិតណានោះទេគឺព្រមតែពិនិត្យមើលថាតើទំនិញនោះច្រើនឬតិចហើយតម្រូវឲ្យអ្នកអង្គរទេឬក៏ម្ចាស់ទំនិញបង់លុយជូនម្ចាស់កម្មងារតែប៉ុណ្ណោះតែធ្វើឲ្យបញ្ហាទាំងនេះមានឃើញថាក្នុងមួយថ្ងៃមួយថ្ងៃច្រកអធិអន្តរជាតិ88មានទំនិញនាំចូលពីថៃដូចជាបន្លែផ្លែឈើគ្រឿងឧបភោគបរិភោគនានាមានរាប់រយតោនសម្រាប់ចូលក្នុងខេត្តទីនេះក៏ដូចជាទៅបណ្ដាខេត្តនានានៃប្រទេសកម្ពុជាផងដែរបាទដោយឡែកពួកគាត់ក៏បានលើកឡើងថាមន្ត្រីកម្មគង្គលកន្លងមកក៏បានចុះធ្វើការត្រួតពិនិត្យមុខម្ហូបទំនិញឬក៏ផ្សេងផ្សេងនៅតាមស្ថានឬនៅតាមពួកលក់ដូរក្នុងផ្សារមួយចំនួនក្នុងខេត្តបន្ទាយមានជ័យធ្វើតែប្រចាំជារៀងរាល់ខែគឺបានប្រើឧបករណ៍ធ្វើតេស្តទៅលើតែសរសៃគុយទាវនិងអំបិលតែប៉ុណ្ណោះក្រៅពីនោះគឺមានអ្វីដែលឲ្យគាត់ទទួលថាគាត់ប្រើឧបករណ៍មើលម្ហូបឬក៏គុណភាពដែលដាក់នៅក្នុងកំប៉ុងឬក៏ដាក់នៅទំនិញផ្សេងផ្សេងឲ្យបានច្បាស់ថាទំនិញនេះមានគុណភាពកម្រិតណាអាចទទួលទានបានឬក៏អាចដាក់តាំងលក់បានឬទេបាទចា៎ទាក់ទងនឹងបញ្ហាខាងលើបណ្ដាញព័ត៌មានរបស់យើងបានខំតំណាក់ដំណងជាមួយលោកពុទ្ធសុភីតដែលជាប្រធានអើយគណៈកម្មការគង្គលខេត្តបន្ទាយមានជ័យផងដែរប៉ុន្តែការទំនាក់ទំនងរបស់សាព័ត៌មានយើងគឺសិតមិនបានឆ្លើយតបទេដោយសារគិតជួបប្រព័ន្ធបំពេញបេសកកម្មនៅក្រៅខេត្តហើយលោកក៏បានឲ្យអនុប្រធានម្នាក់ប្រាប់ដល់សាព័ត៌មានថាការសួរឬក៏ការសុំបំភ្លឺឬអ្វីទាំងឡាយដែលទាក់ទងនឹងកម្មគង្គលរបស់ច្រកទីអន្តរជាតិ88នេះគឺឲ្យទៅសួរថ្នាក់លើច្រកគូគិតមានជំនាញមកទៀតអីដែលត្រូវរៀបរាប់ប្រាប់អ្នកសាព័ត៌មានយើងនោះទេបាទកំពុងបញ្ហាការទុតិយភូមិមិនខូចគុណភាពនេះយើងឃើញថានៅក្នុងខេត្តបន្ទាយមានជ័យកន្លងមកនេះខាងមន្ត្រីកម្មគណៈក៏បានយកចិត្តទុកដាក់លើគុណភាពម្ហូបអាហារនៅដែលលក់ដូរតាមផ្ស
ាក៏ដូចជាតាមស្ដង់នានាដែរទៅលើការបរិច្ឆេទហើយនឹងទៅលើអំពើគ្មានអ៊ីយូតឬក៏ផ្សាយគឺទីមានជាតិបូរ៉ាក់ដែលគឺឲ្យប៉ះពាល់សុខភាពដែលក្រៅពីនោះគឺមិនដែលឃើញមានចំណិតឬក៏អ្វីទេបាទបាទសេចក្តីរាយការណ៍របស់ខ្ញុំទី1នេះសូមបញ្ចប់តែប៉ុណ្ណេះ